ធម្មទេសនាថ្ងៃទី7សំណួរនិងចម្លើយសំណួរនៅក្នុងធម្មទេសនានេះលោកគ្រូមានប្រសាសន៍អំពីការកត់សម្គាល់សភាវៈផ្សេងផ្សេងនៃចិត្តដែលកើតឡើងបើលោកគ្រូកត់សម្គាល់សភាវៈលើសលប់ខ្លះនៃចិត្តដូចជាកំហឹងឬគំនិតរវើរវាយនោះតើលោកគ្រូធ្វើម្ដេចដើម្បីនឹងដោះស្រាយស្ថានភាពនឹងតើលោកគ្រូអាចឲ្យឧទាហរណ៍មួយបានដែរឬទេចម្លើយបាទសំណួរល្អណាស់កាលណាកំហឹងកើតឡើងអ្នកគ្រាន់តែកត់សម្គាល់ពាក្យកត់សម្គាល់មិនមែនមានន័យថាអ្នកចេះតែបន្តទន្ទិញក្នុងចិត្តដដែលដដែលថាកំហឹងកំហឹងកំហឹងនោះទេការទន្ទិញនេះនឹងជួយធ្វើឲ្យចិត្តអ្នកបានមូលវានឹងជួយអ្នកឲ្យបានយល់មួយកម្រិតថាមើលចុះឥឡូវនេះមានកំហឹងតែគ្មានបញ្ញាទេគ្មានសម្បជញ្ញៈទេអត់មានការទន្ទិញពាក្យដដែលដដែលនេះទេទោះបីក្នុងចិត្តក៏ដោយអ្នកគ្រាន់តែទទួលស្គាល់ថាឥឡូវនេះចិត្តរបស់ខ្ញុំប្រកបដោយកំហឹងសតោសង្វាសតោសង្ចតន្តិបជានិតិឥឡូវនេះចិត្តខ្ញុំជាចិត្តមានកំហឹងអស់តែប៉ុណ្ណឹងអ្វីៗដែលអ្នកត្រូវធ្វើគឺការចាប់ពិនិត្យមើលវេទនាវេទនាបែបណាមួយដែលអ្នកកំពុងតែពិសោធន៍ឃើញតាមផ្លូវកាយក្នុងពេលនឹងតាក់ទងជាមួយនឹងអ្វីៗដែលបានកើតឡើងនៅក្នុងចិត្តកំហឹងត្រូវបានភ្ជាប់ជាមួយនឹងវេទនាបែបណាមួយដែលអ្នកកំពុងពិសោធន៍ឃើញឧបមាថាកាលណាមានកំហឹងកើតឡើងអ្នកគ្មានការចាំបាច់នឹងបង្ខិតសតិពីក្បាលចុះទៅចុងជើងដោយពិនិត្យមើលគ្រប់ផ្នែកនីមួយនីមួយទេគ្មានការចាំបាច់ទេនៅត្រង់ណាដែលមានវេទនាលើសលប់គេអ្នកគ្រាន់តែពិនិត្យមើលវាប៉ុណ្ណោះពិនិត្យមើលវាប្រកបដោយការយល់អំពីការកើតរលត់កើតរលត់សម្បជាណូសម្បជាណូតាមផ្លូវចិត្តវាមានកំហឹងហើយតាមផ្លូវកាយវាមានវេទនាមើលចុះវាការរលត់ការរលត់អ្វីអ្វីឯទៀតដែលកើតឡើងក៏ដូចគ្នាដែរការភ័យខ្លាចតណ្ហាអត្តភាពគ្រឿងសៅមងបែបណាក៏ដោយដែលកើតឡើងក្នុងចិត្តអ្នកនៅជាមួយនឹងវេទនាអ្នកទទួលស្គាល់ការពិតនៃធម៌ហើយចេះតែបន្តពិនិត្យមើលវេទនាការរលត់ការរលត់លុះត្រាតែយ៉ាងនឹងទើបជាសម្បជាណូសំណួរតើកាលបៈកើតមកពីអ្វីហើយតើវារលត់ទៅជាអ្វីរបស់មួយមិនអាចកើតឡើងដោយគ្មានអ្វីសោះនោះទេចម្លើយនេះចង់មានន័យថាយើងត្រូវតែដឹងថាតើវាកើតមកយ៉ាងដូចម្ដេចគេចាប់ផ្ដើមរត់ទៅក្នុងវិស័យទស្សនវិជ្ជាទៀតហើយវាគ្រាន់តែជាការនឹកស្រមៃការនឹកស្មានប៉ុណ្ណោះវាមិនអាចជួយយើងឲ្យទៅដល់ទីណាបានទេតើកាលបៈនេះបានចាប់ផ្ដើមពីទីណាមកតើសកលលោកនេះបានចាប់ផ្ដើមពីទីណាមកតើវាចាប់ផ្ដើមឡើងយ៉ាងដូចម្ដេចតើវាកើតឡើងយ៉ាងដូចម្ដេចតើវាកើតឡើងជាមួយនឹងវត្ថុធាតុដើមអ្វីហើយតើសម្ភារៈទាំងឡាយនោះមកពីទីណាអ្នកណាជាអ្នកបង្កើតវាតើអ្នកបង្កើតនោះចាប់ផ្ដើមពីទីណាមកតើអ្នកណាជាអ្នកបង្កើតអ្នកបង្កើតនឹងតើអ្នកណាជាអ្នកបង្កើតរបស់អ្នកបង្កើតនឹងទស្សនវិជ្ជាទាំងអស់បានកើតឡើងតាមរបៀបនឹងរឿងចម្បងដែលត្រូវយល់គឺថាការបង្កើតប្រព្រឹត្តទៅគ្រប់ខណៈនៅខណៈនេះរបស់ផ្សេងផ្សេងកំពុងតែត្រូវកើតឡើងកាលបៈកំពុងកើតឡើងកើតរលត់កើតរលត់ហើយសេចក្តីល្ងង់ខ្លៅរបស់ខ្ញុំចំពោះការកើតរលត់កើតរលត់នេះឲ្យលទ្ធផលមកជាលោភៈនិងទោសៈដែលនាំទុក្ខមកឲ្យខ្ញុំរឿងសំខាន់ជាងគេសម្រាប់ខ្ញុំគឺការចាក់ចែងពីទុក្ខមិនមែនគ្រាន់តែសម្លឹងមើលរបៀបដែលវាកំពុងតែកើតឡើងដែលវាបានកើតមកពីទីណានោះទេ
ព្រះពុទ្ធមានព្រះបន្ទូលថារឿងទាំងអស់នឹងឥតប្រយោជន៍ទេកាលណាគេទៅដល់ដំណាក់ព្រះអរហន្តអ្វីៗទាំងអស់ច្បាស់លាស់ណាស់ប៉ុន្តែសម្រាប់មនុស្សធម្មតាដែលទើបនឹងដើរនៅលើមាគ៌ារឿងទាំងអស់នឹងគ្មានប្រយោជន៍ទេអ្វីៗដែលមិនតាក់ទងនឹងទុក្ខរបស់អ្នកអ្វីៗដែលមិនតាក់ទងនឹងហេតុនៃទុក្ខរបស់អ្នកអ្វីៗដែលមិនតាក់ទងនឹងការកោះរំលើងឬគល់នៃទុក្ខរបស់អ្នកអ្វីៗដែលមិនតាក់ទងនឹងរបៀបកោះរំលើងឬគល់នៃទុក្ខរបស់អ្នកគ្មានប្រយោជន៍អ្វីទេចំពោះអ្នកវាគ្មានន័យអ្វីទេជីវិតមនុស្សជាជីវិតមួយមានតម្លៃណាស់ហើយខ្លីណាស់អ្នកអាចរស់បានជាអតិបរមាពី100ឆ្នាំទៅ120ឆ្នាំតែវានៅតែខ្លីណាស់អ្នកត្រូវតែធ្វើការមួយយ៉ាងធំបែបនេះគឺផ្លាស់ប្ដូរផ្នត់ទម្លាប់នៃចិត្តអ្នកនៅទីជ្រៅបំផុតទៅដល់គោលដៅទីបំផុតនៃការរួចរដោះពេញបរិបូរណ៍បង្ខាត់ពេលលើបញ្ហាទស្សនវិជ្ជាបែបហ្នឹងមិនជួយយើងទេទុកវាមួយអន្លើសិនហើយចូលធ្វើការតទៅការពិតដែលអ្នកនឹងពិសោធន៍ឃើញទៅថ្ងៃក្រោយនឹងបង្ហាញឲ្យឃើញអ្វីៗទាំងអស់សំនួរតើអវិជ្ជាចាប់ផ្ដើមឡើងយ៉ាងដូចម្ដេចបើមានតែសេចក្ដីពិតមេត្តាបញ្ញាញាណញាណនោះអវិជ្ជាមិនអាចនៅជាមួយបានទេចំឡើយមែនហើយខ្ញុំថាវាមិនអាចនៅជាមួយគ្នាបានទេប៉ុន្តែបើអ្នកចាប់ឃើញថាមានអវិជ្ជានៅខាងនោះគួរតែយកវាចេញរួចហើយភាពបរិសុទ្ធកើតឡើងចំពោះអ្នកខណៈនោះសំខាន់ជាងការចង់ដឹងអំពីដើមហេតុដែលគ្មានន័យទេវាប្រែទៅជាទស្សនវិជ្ជាទៀតហើយវាមិនអាចនឹងជួយអ្នកទេសំនួរតើអ្នកណាជាគ្រូអាចារ្យរបស់ប្រដ័យជគុណលេឌីចំឡើយគ្មានឯកសារប្រវត្តិសាស្ត្រទេប៉ុន្តែប្រដ័យជគុណលេឌីធ្លាប់មានធិរៈដីកាថាព្រះអង្គបាននិមន្តទៅជួបបព្វជិតមួយអង្គនៅម៉ង់ដាឡេហើយបានរៀនបច្ចេកទេសនៅទីនោះយើងគ្មានឈ្មោះគ្រូអាចារ្យមុនទេប៉ុន្តែបច្ចេកទេសនេះមាននៅទីនោះមុនសម័យព្រះដេចគុណលេឌីទៅទៀតសំនួរតើព្រះពុទ្ធបានទៅបង្រៀនក្រៅប្រទេសឥណ្ឌាគឺប្រទេសភូមាឬទេចំឡើយក៏មានភស្តុតាងអំពីរឿងនេះទេព្រះអង្គបានបង្រៀនតែក្នុងតំបន់គង្គជាមុនីគឺប្រទេសឥណ្ឌាភាគខាងជើងប៉ុណ្ណោះសំនួរដោយសេចក្តីគោរពយ៉ាងជ្រាលជ្រៅតើយើងអាចនិយាយដោយម្តេចកើតថាព្រះពុទ្ធបានរកឃើញបច្ចេកទេសបាត់បង់បើព្រះអង្គបានរៀនបច្ចេកទេសនេះហើយសច្ចាចំពោះព្រះភ័ក្ត្រនៃព្រះពុទ្ធមុនតើព្រះពុទ្ធបានសម្រេចជោគជ័យដោយសារព្រះសង្ឃសំងំឬចំឡើយមែនហើយព្រះធម៌នៅសំងំហើយបុគ្គលម្នាក់បានរកព្រះធម៌ឃើញពេលអ្នកនិយាយថាព្រះអង្គបានសច្ចានោះព្រះអង្គមិនបានរៀនវិបស្សនាទេព្រះអង្គសំរុំនឹងរៀនវិបស្សនាមានមនុស្សជាច្រើនអ្នកកាលណាគេជួបនឹងបុគ្គលត្រាស់ដឹងពេញបរិបូរណ៍គេមានសទ្ធាជ្រះថ្លាខ្លាំងណាស់ហើយមានចំណងមួយបែបកើតឡើងថាអោហេតុអ្វីក៏ខ្ញុំត្រូវបានរួចរដោះតែម្នាក់ឯងបុគ្គលនេះកំពុងជួយក្នុងការរំដោះមនុស្សជាច្រើនខ្ញុំក៏ត្រូវទៅដល់ដំណាក់មួយដែលខ្ញុំប្រែទៅជាព្រះសម្មាសម្ពុទ្ធមួយអង្គដែរហើយខ្ញុំអាចជួយរំដោះមនុស្សបានច្រើនរួចហើយគេក៏បានប្រកាសចំណងនេះចំពោះព្រះសម្មាសម្ពុទ្ធព្រះសម្មាសម្ពុទ្ធដែលគង់នៅទីនោះនឹងពិនិត្យមើលចិត្តរបស់បុគ្គលនេះតើវាគ្រាន់តែជាគំនិតម្ដងម្កាលឬក៏មានកម្លាំងនៅក្នុងគំនិតនោះដែរបើបុគ្គលនេះធ្លាប់បានបប្រតិបត្តិធម៌អស់កັບជាច្រើនអាណេកមកហើយពេលនោះមកដល់ដំណាក់មួយបើគេបង្រៀនវិបស្សនាដល់គាត់គាត់នឹងប្រែទៅជាព្រះអរហន្ត
បានយ៉ាងឆាប់ហើយគាត់នឹងបានរួចរដោះពេញបរិបូរប៉ុន្តែពេលដែលដឹងរឿងនឹងគាត់នឹងនិយាយថាឥឡូវនេះខ្ញុំមិនទាន់ចង់បានរួចរដោះពេញបរិបូរទេវាអាចប្រើពេលអស់កាប់ជាច្រើនអណាចប៉ុន្តែខ្ញុំនឹងពង្រីកបារមីទាំងឡាយរបស់ខ្ញុំទៅឲ្យដល់កម្រិតមួយដែលខ្ញុំនឹងមានលទ្ធភាពជួយអ្នកដទៃបានហើយនៅគ្រប់ជាតិខ្ញុំនឹងបន្តជួយអ្នកដទៃជានិច្ចចំពោះខ្ញុំរឿងនេះសំខាន់ជាងបើព្រះសម្មាសម្ពុទ្ធទ្រង់ញាណថាមនុស្សនេះមានសមត្ថភាពហើយព្រះអង្គមិនត្រឹមតែប្រសិទ្ធិពរប៉ុណ្ណោះទេតែព្រះអង្គមានព្រះបន្ទូលប្រាប់បុគ្គលនេះទៀតថាគាត់ត្រូវប្រើពេលអស់ប៉ុន្មានដើម្បីទៅដល់ដំណាក់នឹងព្រះអង្គបានព្យាករនេះមិនមែនមានន័យថាបុគ្គលនេះបានរៀនវិបស្សនាទេគឺគាត់មានសមត្ថភាពទទួលវិបស្សនាហើយសម្រេចឋានៈព្រះអរហន្តបាននាសម័យជីវិតចុងក្រោយរបស់ព្រះអង្គកាលដែលព្រះអង្គមានព្រះនាមជាព្រះគោតមនៅពេលនោះមានភាពងងឹតឈឹងគេគ្រាន់តែនាំគ្នានិយាយអំពីវិបស្សនាប៉ុណ្ណោះពាក្យវិបស្សនានៅមានអក្សរសាស្ត្រចាស់បំផុតនៃប្រទេសឥណ្ឌាគម្ពីរវេទឬក៏គម្ពីរក្វេទៈជាគម្ពីរចាស់ជាងគេបង្អស់នៅក្នុងចំណោមគម្ពីរវេទទាំងឡាយមាននិយាយសរសើរខ្លាំងណាស់អំពីវិបស្សនាប៉ុន្តែមានតែពាក្យប៉ុណ្ណោះមនុស្សទាំងឡាយគ្រាន់តែធ្វើពិធីបុណ្យនិងពិធីបូជាគេគ្រាន់តែប្រកាសពាក្យទាំងឡាយនោះគេគ្រាន់តែសូត្រពាក្យទាំងឡាយនោះដូចជាការសូត្រក្នុងធម្មសិក្សានេះដែរមនុស្សម្នាក់បានសួរថាហេតុអ្វីបានជាមានការអានប្រសូតនេះមែនហើយបើការអាននេះនៅត្រឹមតែការសូត្រប៉ុណ្ណោះវាគ្មានប្រសិទ្ធភាពទេតែបើដោយការសូត្រអ្នកយល់ហើយបដិបត្តិតាមនោះទើបមានប្រយោជន៍បើអ្នកមិនបដិបត្តិតាមទេវាគ្រាន់តែជាពិធីបុណ្យឬពិធីបូជាមួយប៉ុណ្ណោះពាក្យវិបស្សនានៅមានប៉ុន្តែវាគ្រាន់តែជាពិធីបុណ្យឬពិធីបូជាប៉ុណ្ណោះគ្មាននរណាម្នាក់ដឹងថាវិបស្សនាយ៉ាងដូចម្តេចទេតើគេបដិបត្តិវិបស្សនាតាមរបៀបណាឥតមាននរណាដឹងទេព្រះគោតមបានសាកល្បងវិធីផ្សេងផ្សេងដោយសារបារមីរបស់ទ្រង់ពីអតីតជាតិមកព្រះអង្គអាចចូលទៅដល់ទីជម្រៅហើយរកឃើញបច្ចេកទេសនេះដែលជាបច្ចេកទេសចាស់បុរាណមួយជាដំបូងពេលព្រះពុទ្ធបានពិសោធន៍ឃើញវិបស្សនាលើកទី1ព្រះអង្គមានព្រះបន្ទូលថាបព្វពេអនុស្សតេសុធម្មេសុចក្ខុងឧត្តបាទិក្នុងធម៌នេះក្នុងសេចក្តីពិតនេះក្នុងច្បាប់នេះតថាគតមិនដែលបានឮពីពេលមុនមកទេមានន័យថាមានអ្វីមួយដែលតថាគតមិនដែលបានឮពីពេលមុនអោភ្នែកតថាគតបានបើកឡើងហើយមានន័យថាឥឡូវនេះព្រះអង្គបានឃើញធម៌ហើយប្រណិតខាងក្នុងរបស់ព្រះអង្គបើកឡើងហើយពពេអនុនុស្សតេសុធម្មេសុព្រះអង្គមានព្រះបន្ទូលថាពីពេលមុនព្រះអង្គមិនដែលឮធម៌នេះទេក្រោយមកព្រះអង្គមានព្រះបន្ទូលថាបុរាណោមគោអោជាមាគាមួយចាស់បុរាណអេសមគោសនន្តណោនេះជាមាគាគ្មានទីបំផុតពីបុរាណយូរយារណាស់មកហើយមាគានៅមានជានិច្ចកាលប៉ុន្តែមនុស្សទាំងឡាយភ្លេចមាគានេះអស់គេឥតប្រើប្រាស់មាគានេះទេកាលណាគេមិនប្រើប្រាស់នោះគឺគេភ្លេចអស់ហើយបុគ្គលម្នាក់ដែលប្រែទៅជាព្រះពុទ្ធបានត្រាស់ជាព្រះពុទ្ធដោយរកមាគានេះហើយផ្សព្វផ្សាយមាគាចំពោះមនុស្សទាំងឡាយដូច្នេះមាគានៅមានមាគានៅសំងំព្រះពុទ្ធរកឃើញមាគានេះឡើងវិញសំនួរតើអង្គភាពប្រកបដោយសង្ខារមួយបណ្ដាលឲ្យមានកំណើតថ្មីអាចរឹសកាលៈទេសៈនៃកំណើតថ្មីបានឬទេ
ឬក៏តាមការពិតរឿងនេះបានត្រូវសម្រេចដោយសង្ខារចាស់ចំឡើយប្រកបមែនហើយគឺសម្រេចដោយសង្ខារចាស់សង្ខារបែបណាដែលអ្នកមានពីអតីតកាលមកសង្ខារទាំងឡាយណាដែលបណ្ដាលឲ្យមានកំណើតថ្មីនៅឋានថោកទាបមានកម្លាំងខ្លាំងណាស់នៅពេលស្លាប់សង្ខារណាមួយក្នុងចំណោមសង្ខារទាំងឡាយនឹងកើតឡើងហើយកាលណាវាកើតឡើងក្នុងចិត្តដែលជាចិត្តចុងក្រោយបំផុតនៃជីវិតបច្ចុប្បន្ននោះភាពញ័រញ័រដែលវាបង្កបង្កើតឡើងប្រសពគ្នាជាមួយនឹងភាពញ័រញ័រនៃឋានពិសេសនោះហើយគេត្រូវបានស្រូបចូលទៅក្នុងឋាននោះទៅគេអាចបានចេញផុតពីស្ថានភាពនេះតាមការបដិបត្តិវិបស្សនាឲ្យបានត្រឹមត្រូវនៅពេលស្លាប់ទោះបីមានសង្ខារទាំងឡាយសល់នៅឡើយក៏ដោយគឺសង្ខារចង្រៃដែលអាចនាំឲ្យគេទៅកាន់ឋានថោកទាបក៏ដោយក៏ភាពញ័រញ័រនៃការបដិបត្តិវិបស្សនាខ្លាំងណាស់ដល់ពេលស្លាប់វានឹងកើតឡើងភាពញ័រញ័រនៃវិបស្សនាកើតឡើងហើយភ្ជាប់ទៅជាមួយនឹងជីវិតមួយដែលគេអាចបដិបត្តិវិបស្សនាបានវានឹងនាំអ្នកទៅកាន់ជីវិតមួយដែលអាចបដិបត្តិវិបស្សនាបានពីព្រោះភាពញ័រញ័រនៃវិបស្សនាកើតឡើងនៅខណៈក្រោយបំផុតរបស់ចិត្តនេះជាច្បាប់ធម្មជាតិអ្នកត្រូវបានប្រសពជាមួយនឹងភាពញ័រញ័រនៃឋានផ្សេងផ្សេងស្របទៅតាមភាពញ័រញ័រដែលអ្នកកំពុងតែបង្កបង្កើតខ្លួនឯងដូច្នេះអ្នកអាចនិយាយបានថាម្យ៉ាងអ្នកអាចរើសបានម្យ៉ាងទៀតអ្នកអាចសម្រេចថាមិនអញ្ជើញទៅឋានថោកទាបទេអស់តែប៉ុណ្្នឹងពុំនោះសោតអ្នកគ្មានការជ្រើសរើសទេពីព្រោះបើកាលណាអ្នកមិនបដិបត្តិវិបស្សនាទេនោះអ្វីមួយនឹងកើតឡើងហើយរុញច្រានអ្នកវានឹងស្រូបយកអ្នកទៅនៅទីជម្រៅនៃទុក្ខសំនួរបើរង្វាន់ក្នុងការបានសម្រេចព្រះនិព្វានជាសេចក្តីស្លាប់កាយហេតុអ្វីក៏បដិបត្តិដើម្បីស្លាប់ចំឡើយបើអ្នកទៅដល់ព្រះនិព្វានសំនួរនេះនឹងត្រូវបានឆ្លើយដោយឯកឯងនិព្វានមិនមែនជាដំណើរសាបសូន្យទេសិលសាស្ត្រនៃការស្លាប់ជាសិលសាស្ត្រមួយអស្ចារ្យណាស់អ្នកកំពុងតែរៀនសិលសាស្ត្រនៃការស្លាប់ដែលនឹងផ្ដល់ឲ្យអ្នកនៅសិលសាស្ត្រនៃការរស់នៅវិបស្សនាផ្ដល់សិលសាស្ត្រនៃការរស់នៅទៅដល់អ្នកអ្នកអាចទៅដល់ដំណាក់ដែលអ្នកហៅថាសេចក្តីស្លាប់នៅក្នុងជាតិនេះតែម្ដងបើអ្នកពិសោធន៍ឃើញដំណាក់ព្រះនិព្វានដែលទ្វាវិញ្ញាណឈប់លែងដើរវាជាអ្វីមួយដូចជាសេចក្តីស្លាប់ប៉ុន្តែនៅខាងក្នុងអ្នកមានការភ្ញាក់រលឹកពេញបរិបូរណ៍ដំណាក់នេះនឹងអាចកើតឡើងបានបើអ្នកដឹងរបៀបរស់នៅបើអ្នកដឹងសិលសាស្ត្រនៃការរស់នៅចាកចេញផុតពីសង្ខារចាកចេញផុតពីគ្រឿងសៅហ្មងទាំងឡាយរឿងនេះនឹងផ្ដល់ឲ្យអ្នកនៅជីវិតមួយដ៏ប្រពៃដូច្នេះសិលសាស្ត្រនៃការរស់នៅតាក់ទងទៅនឹងសិលសាស្ត្រនៃការស្លាប់ចូលកុំភិតភ័យដោយសាររឿងនេះសំនួរក្រោយពីបានរួចរដោះបើគ្មានកំណើតថ្មីទៀតទេតើទៅរស់នៅទីណាចំឡើយអោសំនួរបែបនឹងទៀតហើយគេបានចោទសួរបញ្ហាបែបនឹងចំពោះព្រះពុទ្ធជាញឹកញយណាស់ក្រោយពីស្លាប់ទៅតើព្រះអរហន្តនឹងទៅជាយ៉ាងណាសូមប្រោះប្រទានប្រាប់មកយើងខ្ញុំព្រះករុណាពុំនោះសោតតើមានប្រយោជន៍អ្វីនឹងប្រែទៅជាព្រះអរហន្តបើខ្ញុំព្រះករុណាមិនដឹងថាតើមានអ្វីនឹងកើតឡើងក្រោយពីបានប្រែទៅជាព្រះអរហន្តមួយអង្គនឹងក្រោយពីពេលស្លាប់ទៅអ្វីដែលកើតឡើងក្រោយពីព្រះអរហន្តសុគតទៅត្រូវបានព្រះអរហន្តពិសោធន៍ឃើញក្នុងជីវិតនេះតែម្ដងពីព្រោះកាលណាព្រះអរហន្តបានសម្រេចអរហត្តផលថ្នាក់ទី4នៃព្រះនិព្វានព្រះអង្គពិសោធន៍ឃើញអរហត្តផលក្នុងជីវិតនេះតែម្ដងដូច្នេះព្រះអរហន្តយល់ថាអោនេះជាទីបំផុតក្រោយពីការស្លាប់ទៅក៏ដូច្នេះដែរស្ថានភាពនឹងកើតឡើង
ប៉ុន្តែគេមិនអាចពន្យល់រឿងនឹងបានទេគ្មាននរណាម្នាក់អាចពន្យល់បានទេពីព្រោះនេះជាការពិសោធន៍ឃើញដែលនៅហួសផុតពីនាមរូបហួសផុតពីវិស័យវិញ្ញាណទាំងស្រុងជាមួយនឹងគ្រឿងវិញ្ញាណអ្នកមិនអាចពណ៌នាអំពីអ្វីមួយដែលអ្នកពិសោធន៍ឃើញហួសផុតពីគ្រឿងវិញ្ញាណបានទេមនុស្សម្នាក់ដែលដឹងការពិតទៅតាមទំហំ3យ៉ាងរបស់វាហើយស្រាប់តែគេពិសោធន៍ឃើញទំហំទី4តើគេអាចនិយាយអំពីទំហំទី4នេះដោយម្ដេចកើតវាដូចគ្នាបេះបិទគេមិនអាចពន្យល់ដំណាក់ព្រះនិព្វានតាមពាក្យសម្ដីបានទេប៉ុន្តែភ័ស្តុតាងស្ថិតនៅក្នុងការពិសោធន៍អ្នកពិសោធន៍ឃើញព្រះនិព្វានតាមការបដិបត្តិវិបស្សនានៅលើមាគាអ្នកពិសោធន៍ឃើញដំណាក់នឹងរួចហើយអ្នកជឿជាក់ពេញលេញអំពីអ្វីៗដែលនឹងកើតឡើងក្រោយពេលស្លាប់ក្រោយពីបានប្រែទៅជាព្រះអរហន្តមួយអង្គសំនួរអញគ្មានទេបើថាមានជាការភ័ន្តច្រឡំមួយដូច្នេះតើរបស់ដែលគ្មាននេះចាប់បដិសន្ធិជាថ្មីទៀតដោយម្ដេចកើតចំឡើយគ្មានអ្វីចាប់បដិសន្ធិទេនេះជាដំណើរហូរទៅនៃនាមរូបដែលបន្តដំណើរទៅមុខសង្ខារជាកម្លាំងរុញច្រានគ្រប់ជាតិគ្រប់ខណៈគឺសង្ខារសង្ខារបច្ចយាវិញ្ញាណังសង្ខារបែបណាមួយនឹងបណ្ដាលឲ្យមានវិញ្ញាណនៃខណៈជាបន្ទាប់កើតឡើងជាថ្មីទៀតសង្ខាររួចហើយវិញ្ញាណនៃខណៈជាបន្ទាប់នៅពេលស្លាប់សង្ខារមួយយ៉ាងជ្រៅសង្ខារយ៉ាងខ្លាំងរុញច្រានវិញ្ញាណនេះហើយវាកើតឡើងជាថ្មីទៀតនៅទីណាមួយជាមួយនឹងកាយមួយផ្សេងទៀតដូច្នេះវាមានដំណើរហូរទៅមួយនៃនាមរូបដំណើរហូរទៅមិនដាច់នៃនាមរូបរហូតដល់តែអ្នកកោះរំលើងឬគល់នៃសង្ខារទាំងឡាយរបស់អ្នកចេញអស់សំនួរតើប្តីប្រពន្ធដែលបានត្រាស់ដឹងនៅមានកូនទៀតឬទេចំឡើយបើអ្នកបានត្រាស់ដឹងទៅសំណួរនេះនឹងត្រូវបានដោះស្រាយដោយឯកឯងហេតុអ្វីក៏ព្រួយបារម្ភនៅពេលដែលអ្នកធ្វើដំណើរនៅលើមាគាកាមតណ្ហាប្រែជាខ្សោយទៅខ្សោយទៅដោយឯកឯងរួចរលត់បាត់ទៅប៉ុន្តែអ្នកនៅតែសប្បាយរីករាយយ៉ាងខ្លាំងវាគ្មានបញ្ហាអ្វីនឹងរឿងកូនទៀតទេដូច្នេះសូមអញ្ជើញឲ្យទៅដល់ដំណាក់នឹងទៅសំណួរទាំងអស់នឹងត្រូវបានដោះស្រាយរួចហើយសំណួរយើងធ្លាប់បានយល់ថាមានហេតុមួយនៅពីក្រោយផលនីមួយនីមួយបានដូច្នោះមែនតើអ្វីជាហេតុនៃការកើតឡើងនៃនាមរូបនេះចំឡើយអវិជ្ជានិងសង្ខារដោយមកពីអវិជ្ជាយើងចេះតែបន្តបង្កបង្កើតសង្ខារដោយមកពីសង្ខារយើងចេះតែបន្តពង្រីកទំហំអវិជ្ជារបស់យើងទាំងពីរនេះគ្រប់គ្រងគ្នាទៅវិញទៅមកសកលលោកទាំងមូលកើតឡើងដោយសាររបស់ទាំងពីរនឹងគ្មានអ្វីផ្សេងទៀតទេសំនួរតើមានលំដាប់ណាមួយដែលគេនិយមជាងគេក្នុងការរៀបរាប់អំពីបារមី10ដែរឬទេឬមួយបារមីនីមួយនីមួយមានគុណសម្បត្តិពិសេសផ្ទាល់ហើយដោយមកពីហេតុនឹងទើបគេរៀបរាប់បារមីតាមចិត្តចំឡើយតាមរបៀបណាក៏បានដែរឲ្យតែអ្នកពង្រីកបារមីរបស់អ្នករឿងពង្រីកសំខាន់ជាងលំដាប់នេះឬលំដាប់នោះវាមិនអីទេសំនួរបើមនុស្សបានរួចរដោះពេញបរិបូរបានរួចផុតពីវដ្តសង្សារហើយគ្មានអត្ថភាពទៀតទេតើមនុស្សបែបនេះប្រែទៅជាទុតិសូនសោះឬអ្វីក្រោយពីសេចក្តីស្លាប់ទីបំផុតទៅចំឡើយសំណួរនេះមានចំឡើយរួចទៅហើយអ្វីដែលកើតឡើងក្រោយពីសេចក្តីស្លាប់ទីបំផុតរបស់មនុស្សបានរួចរដោះពេញបរិបូរត្រូវបានពិសោធន៍ឃើញដោយមនុស្សបានរួចរដោះពេញបរិបូរនេះនៅក្នុងជីវិតនេះតែម្ដង
សំនួរដោយមានការបដិបត្តិវិបស្សនានៅពីពេញទីកន្លែងតើសពថ្ងៃនេះគេឃើញមានសោតាបន្នអនាគាមីឬព្រះអរហន្តដែរឬទេចំឡើយពីពេញទីកន្លែងមែនឬទេមិនមែនពីពេញទីកន្លែងទេវាគ្រាន់តែជាទឹកមួយដំណក់ក្នុងមហាសមុទ្រតែប៉ុណ្ណោះតើពីពេញទីកន្លែងនៅឯណាក្នុងចំនួនមនុស្សរាប់កោដិអ្នកតើមានមនុស្សប៉ុន្មានអ្នកបានចាប់ផ្ដើមហើយមនុស្សទាំងឡាយនោះដែលបានចាប់ផ្ដើមហើយគ្រាន់តែបានរៀននៅមត្តាយសាលាប៉ុណ្ណោះប៉ុន្តែនៅតែមានគេបានពិសោធន៍ឃើញថ្នាក់យ៉ាងជ្រៅដែរតែមានចំនួនតិចតួចណាស់សំនួរសំនួរនេះមិនមែនចង់បណ្ដាលឲ្យមានការអាក់អន់ចិត្តទេលោកគ្រូហ្គោអិនកាតើលោកជាមនុស្សបានត្រាស់ដឹងដោយបានទៅដល់ថ្នាក់ខ្ពស់បំផុតតាមការបដិបត្តិវិបស្សនាហើយឬនៅបើមិនដូច្នោះទេតើលោកគ្រូបានដឹងថាមានមនុស្សផ្សេងទៀតដែលបានទៅដល់ថ្នាក់បែបនឹងដែរឬទេចំឡើយរឿងមួយដែលច្បាស់គឺថាខ្ញុំមិនមែនជាព្រះអរហន្តទេខ្ញុំមិនមែនជាព្រះពុទ្ធមួយអង្គទេប៉ុន្តែខ្ញុំនៅលើមាគីដើម្បីប្រែទៅជាព្រះអរហន្តមួយអង្គវាឥតសង្ស័យទេក្នុងរឿងនឹងខ្ញុំបានបំពេញផ្នែកខ្លះខ្លះហើយហើយខ្ញុំបានទទួលអត្ថប្រយោជន៍ពីបច្ចេកទេសនេះខ្ញុំជាមនុស្សម្នាក់ដែលបានផ្លាស់ប្ដូរបើប្រៀបធៀបទៅនឹងខ្លួនខ្ញុំពីមុនកាលដែលខ្ញុំទើបនឹងចាប់ផ្ដើមរឿងមួយដែលខ្ញុំអាចនិយាយបានដោយមានការជាក់ច្បាស់តិចតួចគឺថាខ្ញុំបានដើរច្រើនជំហានជាងអ្នកទាំងអស់គ្នាហើយដូច្នេះហើយទើបខ្ញុំមានសមត្ថភាពបង្រៀនអ្នកបានចូលចេះតែបន្តដើរលើមាគីឲ្យបានទៅដល់ទីដៅទៅរឿងនឹងសំខាន់ជាងការពិនិត្យមើលគ្រូអាចារ្យរបស់អ្នកថាតើបានប្រែទៅជាព្រះអរហន្តហើយឬនៅសំនួរលោកគ្រូមានប្រសាសន៍ជាញឹកញយណាស់អំពីប្រប្រែងនេះដែលយកវេទនាជាចម្បងជាមូលដ្ឋានតើមានឈ្មោះសម្រាប់ប្រប្រែងនេះនឹងឬទេតើអ្នកណាជាគ្រូអាចារ្យមុនគេបងអស់ចំឡើយបាទមានអ្នកណាម្នាក់បានសួរអំពីព្រះតេជគុណលេឌីព្រះអង្គជាមនុស្សដែលយើងស្គាល់ព្រះនាមក្នុងប្រវត្តិសាស្ត្រមុននឹងយើងមិនស្គាល់ឈ្មោះទេប៉ុន្តែប្រប្រែងនេះដែលយកចិត្តទុកដាក់ទាំងស្រុងទៅលើវេទនាមានតាំងពីមុនមកមានសិស្សជាច្រើនរបស់ព្រះតេជគុណលេឌីបានធ្វើការជាមួយនឹងវេទនាដែរសិស្សទាំងនោះខ្លះបានធ្វើជាគ្រូអាចារ្យហើយបានចាប់ផ្ដើមបង្រៀនផងគេក៏បានយកចិត្តទុកដាក់លើវេទនាផ្សេងផ្សេងដែរក្នុងចំណោមគ្រូអាចារ្យទាំងអស់នោះសាយាធេតក៏មានសិស្សមួយចំនួនដែរសិស្សខ្លះរបស់លោកក៏បានចាប់ផ្ដើមការបង្រៀននឹងដែរសិស្សរបស់លោកម្នាក់គឺលោកសាយាគីឧបាខិនលោកក៏បានយកចិត្តទុកដាក់លើវេទនាទៀតដែរសាយាគីឧបាខិនមានសិស្សមួយចំនួនទៀតសិស្សខ្លះក៏បានចាប់ផ្ដើមបង្រៀនហើយមានសិស្សម្នាក់នៅទីនេះក៏យកចិត្តទុកដាក់លើវេទនានេះដែរដូច្នេះប្រប្រែងនេះយកចិត្តទុកដាក់លើវេទនាគឺវេទនាតាមផ្លូវកាយសំនួរតើរឿងសោតធរវាយ៉ាងដូចម្តេចដែរលោកគ្រូចំឡើយបាទចូលយល់ថាគ្រូអាចារ្យជាអ្នកសោតធរមិនមែនសិស្សទេយើងមិនបង្រៀនសិស្សអំពីរបៀបសោតធរទេការសោតធរសម្រាប់តែថ្នាក់ខ្ពស់ខ្ពស់ប៉ុណ្ណោះនៅដំណាក់នេះវាគ្រាន់តែជាពិធីមួយសម្រាប់សិស្សកិច្ចការរបស់សិស្សមិនមែនជាការសោតទេគឺការបដិបត្តិការពិនិត្យមើលតទៅគ្រូអាចារ្យមានករណីកិច្ចខ្លះក្នុងចំណោមនេះមានករណីកិច្ចមួយគឺផ្ដល់នូវភាពញយញយល្អប្រប្រៃដល់បរិយាកាសដែលសិស្សកំពុងតែធ្វើការដើម្បីកុំឲ្យមានភាពញយញយពីខាងក្រៅអាចចូលមកជ្រៀតជ្រែកហើយរំខានបែបណាមួយ
ដើម្បីគោលដៅនេះយើងបានផ្ដល់នៅការការពារនៃភាពញ័រញ័រល្អប្រពៃមួយបែបនេះគ្រាន់តែសូត្រធម៌សុទ្ធសាធមិនផ្ដល់នៅភាពញ័រញ័រល្អប្រពៃទេរបៀបសូត្រធម៌សំខាន់ជាងការសូត្រធម៌បើសូត្រធម៌ដូចជាពិធីមួយវាមិនផ្ដល់នៅភាពញ័រញ័រល្អប្រពៃទេវាគ្រាន់តែជាពិធីសាសនាមួយប៉ុណ្ណោះកាលណាសិស្សមកដល់ដំណាក់ខ្ពស់មួយខ្លះបានរៀនសូត្រធម៌គេអាចគិតថាការរៀនរបៀបសូត្រធម៌ដូចជាមេរៀននៅមត្តាយសាលាងាយណាស់យើងរៀនសូត្រធម៌ជាភាសាបាលីឬសូត្រជាភាសាផ្ទាល់របស់យើងមិនមែនដូច្នោះទេធ្វើយ៉ាងហ្នឹងមិនត្រូវតាមគន្លងធម៌ទេកាលណាអ្នកសូត្រធម៌អ្នកមានសតិដឹងអំពីវេទនាផ្សេងផ្សេងប្រកបដោយសម្បជញ្ញៈហើយបងអង្គនៅគ្រប់ចន្លោះពីពាក្យមួយទៅពាក្យមួយទៀតអ្នកមានសតិដឹងអំពីវេទនាផ្សេងផ្សេងយ៉ាងច្បាស់លាស់អនិច្ចាអនិច្ចាអនិច្ចារួចហើយសូត្រជាពាក្យបន្ទាប់រួចហើយបងអង្គរួចហើយសូត្រពាក្យបន្ទាប់តទៅទៀតរបៀបនេះនឹងផ្ដល់នូវភាពញ័រញ័ររបស់ធម៌នៅក្នុងបរិយាកាសហើយអាចធ្វើបាននៅដំណាក់យ៉ាងខ្ពស់ហេតុនេះយើងមិនបង្គាប់ឲ្យសិស្សសូត្រធម៌ទេលុះត្រាតែកាលណាសិស្សបានទៅដល់ថ្នាក់មួយខ្ពស់ទើបបង្រៀនរបៀបសូត្រធម៌ដល់ពេលនឹងវាលែងទៅជាពិធីមួយបែបទៀតហើយវាជាផ្នែកមួយនៃការចម្រើនកម្មដ្ឋានតាមរបៀបដូចគ្នាដែលអ្នកបន្ថែមសម្បជញ្ញៈទៅលើអ្វីៗទាំងអស់អញ្ចឹងដែរសំនួរលោកគ្រូគោអង្ការសូមពន្យល់ពាក្យភវតុសពមង្គលងសូមឲ្យសពសត្វបានប្រកបដោយសុភមង្គលតើផ្នែកណាមួយរបស់សត្វដែលអាចឲ្យទទួលមេត្តាបានបើមិនមែនខ្លួនទេដូច្នេះតើជាអ្វីចំឡើយបាទមានការពិតតាមអាការៈខាងក្រៅសមតិសច្ចៈនិងការពិតទីបំផុតបរមត្ថសច្ចៈកាលណាយើងចម្រើនវិបស្សនាគឺចាប់ពីសមតិសច្ចៈឆ្ពោះទៅកាន់បរមត្ថសច្ចៈនៅទីជ្រៅបំផុតកាលណាយើងចូលទៅរកបរមត្ថសច្ចៈនៅទីជ្រៅបំផុតនោះមិនមែនមានន័យថាយើងភ្លេចសមតិសច្ចៈអស់ទេសមតិសច្ចៈជាការពិតតាមអាការៈខាងក្រៅសមតិសច្ចៈនៃជញ្ជាំងនេះគឺវារឹងមាំណាស់សមតិសច្ចៈនៃក្បាលខ្ញុំក៏រឹងមាំណាស់ដែរបរមត្ថសច្ចៈនៃជញ្ជាំងគឺគ្រាន់តែជាភាពញ័រញ័រប៉ុណ្ណោះគ្មានអ្វីក្រៅពីភាពញ័រញ័រឡើយបរមត្ថសច្ចៈនៃក្បាលខ្ញុំគឺភាពញ័រញ័រសុទ្ធសាធដូច្នេះទុកឲ្យភាពញ័រញ័រឆ្លងកាត់តាមភាពញ័រញ័រមើលមើលបើខ្ញុំបោកក្បាលខ្ញុំនឹងជញ្ជាំងក្បាលខ្ញុំនឹងត្រូវបែកព្រះពុទ្ធចង់ឲ្យអ្នកមានសតិដឹងអំពីសច្ចៈទាំងពីរនេះគឺសមតិសច្ចៈនិងបរមត្ថសច្ចៈបរមត្ថសច្ចៈគឺគ្មានសត្វទេប៉ុន្តែកាលណាអ្នកចាប់ធ្វើការអ្នកធ្វើអំពើល្អធ្វើបុណ្យហើយវាចាអំពើអាក្រក់វាចាអំពើបាបរាល់ពេលដែលអ្នកបង្កបង្កើតអំពើអាក្រក់ទោសៈការស្អប់ខ្ពើមការព្យាបាទការឈ្នានីអ្នកធ្វើទុកដល់ខ្លួនឯងរាល់ពេលដែលអ្នកបង្កបង្កើតមេត្តាសេចក្តីស្រឡាញ់ករុណាសុឆន្ទៈអ្នកចាប់ជួយខ្លួនឯងគឺតាមរបៀបនឹងហើយដែលអ្នកធ្វើចិត្តអ្នកឲ្យបានកាន់តែល្អប្រសើរឡើងជាលំដាប់បើអ្នកទៅដល់ទីជម្រៅដែលយល់អំពីបរមត្ថសច្ចៈអ្នកនឹងយល់អំពីសច្ចៈទាំងពីរនេះថានេះជាសមតិសច្ចៈនេះជាបរមត្ថសច្ចៈរួចហើយអ្នកធ្វើការតាមរបៀបណាមួយដែលសមរម្យដើម្បីនឹងទៅឲ្យដល់គោលដៅទីបំផុតមេត្តាជួយអ្នកឲ្យទៅដល់គោលដៅទីបំផុតសំនួរការបកស្រាយប្រសូតនេះហាក់ដូចជាមិនសូវត្រូវតាមន័យរបស់ពាក្យយ៉ាងដូចម្ដេចទើបលោកជ្រាបថាការបកស្រាយរបស់លោកត្រឹមត្រូវតាមព្រះពុទ្ធចង់មានព្រះបន្ទូលចម្លើយ
ល្អការបកស្រាយនៃព្រះពុទ្ធវចនៈយើងឃើញថាមនុស្សផ្សេងគ្នាបកស្រាយខុសគ្នាយើងមិនមែនមកកាន់ទីនេះដើម្បីឆ្លោះប្រកែកគ្នាទេពីព្រោះភាសាបាលីមានអាយុ25សតវត្សមកហើយនៃទាំងឡាយបានផ្លាស់ប្ដូរទោះបីនៃនៅដដែលក៏ដោយក៏គេអាចមិនយល់ថាតើតាមការពិតព្រះពុទ្ធចង់មានបន្ទូលថាដូចម្ដេចទេពីព្រោះព្រះអង្គបានសម្ដែងអំពីអ្វីៗតាមការពិសោធន៍ផ្ទាល់របស់ទ្រង់បើខ្ញុំមិនបានទៅដល់ការពិសោធន៍នឹងទេខ្ញុំមិនអាចយល់ថាតើព្រះអង្គចង់មានព្រះបន្ទូលថាដូចម្ដេចទេដូច្នេះការលំបាកមួយក្នុងរឿងភាសាដែលជាហេតុនាំឲ្យមានការច្របូកច្របល់ច្រើនក្នុងរយៈពេល25សតវត្សកន្លងទៅពាក្យដដែលមានន័យខុសគ្នាហេតុដូច្នេះហើយទើបយើងឃើញថាមានការបកស្រាយខុសគ្នាការលំបាកមួយទៀតគឺមនុស្សទាំងឡាយដែលមិនបានពិសោធន៍ឃើញអ្វីសោះក្នុងវិបស្សនាបានប្រែព្រះពុទ្ធវចនៈទាំងឡាយមានការប្រែព្រះពុទ្ធវចនៈច្រើនណាស់ជាអភ័ព្វអ្នកប្រែភាគច្រើនមិនដែលបានបដិបត្តិតាមការព្រានប្រដៅរបស់ព្រះពុទ្ធសោះឡើយមិនមែនបន្ទោសអ្នកប្រែទាំងឡាយនោះទេពេលដែលអ្នកបដិបត្តិតាមការព្រានប្រដៅរបស់ព្រះពុទ្ធទើបអ្នកចាប់យល់ថាអោនេះហើយដែលព្រះពុទ្ធចង់មានព្រះបន្ទូលពីព្រោះតាមការបដិបត្តិរបស់ខ្ញុំការពិសោធន៍របស់ខ្ញុំខ្ញុំឃើញថាយ៉ាងដូច្នេះមែនមានអត្ថកថាជាច្រើនសរសេរប្រហែលពី1000ទៅ1500ឆ្នាំក្រោយពេលដែលព្រះពុទ្ធចូលបរិនិព្វានតាមការស្រាវជ្រាវរបស់យើងការបដិបត្តិវិបស្សនាត្រឹមត្រូវបានបាត់បង់នៅប្រទេសឥណ្ឌាប្រហែល500ឆ្នាំក្រោយព្រះពុទ្ធបរិនិព្វានមានអត្ថកថាសរសេរមុននឹងដែរតែវាបានបាត់បង់នៅមានគេរក្សាទុកជាភាសាសង្ហលនៅប្រទេសសិរីលង្កាជនម្នាក់ពីប្រទេសឥណ្ឌាបានធ្វើដំណើរទៅសិរីលង្កាដើម្បីបកប្រែអត្ថកថាទាំងឡាយនោះជាភាសាបាលីប៉ុន្តែគេក៏បានបញ្ចូលការបកស្រាយផ្ទាល់ខ្លួនរបស់គេទៅក្នុងអត្ថកថានោះដែរអត្ថកថាទាំងឡាយសរសេរដោយមនុស្សទាំងឡាយនោះអស្ចារ្យណាស់ពីព្រោះក្នុងផ្នែកជាច្រើនគេបានដោះស្រាយបញ្ហាផ្សេងផ្សេងយ៉ាងច្បាស់លាស់យើងយល់ថានៃរបស់ពាក្យនាសម័យនោះវាយ៉ាងនេះឬយ៉ាងនោះពីព្រោះពាក្យណាដែលមិនច្បាស់លាស់គេបានប្រើវិវចនៈយ៉ាងច្រើនចំពោះរឿងនឹងវាអស្ចារ្យណាស់វាផ្ដល់នៅរូបភាពអស្ចារ្យនៃសង្គមផ្សេងផ្សេងនៅប្រទេសឥណ្ឌានាសម័យនោះស្ថានភាពគ្រប់បែបយ៉ាងដូចជាសង្គមកិច្ចនយោបាយសិក្សាធិការវប្បធម៌សាសនានិងទស្សនវិជ្ជាអត្ថកថាទាំងឡាយនោះបានធ្វើរឿងជាច្រើនឲ្យប្រែទៅជាច្បាស់លាស់ណាស់វាមានប្រយោជន៍ណាស់ប៉ុន្តែជួនកាលវាមានភាពខុសប្លែកគ្នារវាងការពិសោធន៍របស់យើងដែលឃើញមួយបែបហើយអត្ថកថានិយាយមួយបែបទៀតពេលនោះយើងត្រូវតែទៅមើលពុទ្ធវចនៈយើងត្រូវតែស្រាវជ្រាវនៅក្នុងពុទ្ធវចនៈដើម្បីឲ្យឃើញនៅអ្វីដែលព្រះពុទ្ធមានព្រះបន្ទូលចំពោះរឿងដូចគ្នាយើងរកមើលនៅក្នុងពុទ្ធវចនៈហើយបើមើលឃើញមានការពន្យល់ផ្ទាល់របស់ព្រះពុទ្ធច្បាស់លាស់នោះយើងត្រូវទទួលយកការពន្យល់របស់ព្រះពុទ្ធដោយមិនបន្ទោសអត្ថកថាទេប្រហែលជារឿងនឹងហើយដែលអ្នកសួរឧទាហរណ៍ពាក្យវេទនីតាមប្រពៃណីពិសេសមួយគេនិយាយថាវេទនីគឺវេទនីផ្លូវចិត្តតែម្យ៉ាងតាមរបៀបផ្ទាល់ខ្លួនរបស់គេការយល់នេះត្រឹមត្រូវហើយពីព្រោះវេទនីផ្លូវចិត្តជាខណ្ឌមួយក្នុងចំណោមខណ្ឌ4របស់ចិត្តវេទនីជាផ្នែកមួយនៃខណ្ឌទាំង4នោះដូច្នេះកាលណាគេចម្រើនវេទនានុបស្សនាគេនិយាយថាវាត្រូវតែមានវេទនាផ្លូវចិត្តប៉ុន្តែកាលណាអ្នកចូលជ្រៅទៅក្នុងពុទ្ធវចនៈអ្នកនឹងឃើញថាព្រះពុទ្ធបានពន្យល់ច្បាស់លាស់ណាស់ព
េលណាទ្រង់សម្ដែងថាសុខវេទនាទុក្ខវេទនាគឺព្រះអង្គមានព្រះបន្ទូលអំពីកាយពេលណាព្រះអង្គសម្ដែងថាសោមនស្សវេទនាទោមនស្សវេទនាគឺព្រះអង្គមានព្រះបន្ទូលអំពីចិត្តមិនត្រឹមតែនៅក្នុងប្រសូតនេះទេតែនៅច្រើនកន្លែងទៀតដែលព្រះអង្គសម្ដែងអំពីវេទនាព្រះអង្គសម្ដែងអំពីកាយរបៀបដែលវេទនាកើតឡើងតាមផ្លូវកាយរបៀបដែលវេទនារលត់ទៅវិញតាមផ្លូវកាយភាពផ្លៃគ្នាជាច្រើនបានកើតឡើងតាមរបៀបនេះប៉ុន្តែបើកាលណាយើងទៅរកពុទ្ធវចនៈពិតប្រាកដហើយស្រាវជ្រាវក្នុងនោះទៅយើងនឹងឃើញថាមានការពន្យល់មួយស្របគ្នាជានិច្ចជាមួយនឹងការពិសោធន៍ដូចជាពាក្យសម្បជានោនេះវាបានបង្កើតការច្របូកច្របល់ច្រើនណាស់ការប្រែជាភាសាផ្សេងៗមានភាសាអង់គ្លេសផងដែរថាការយល់ច្បាស់ clear comprehension តើការយល់ច្បាស់ដោយម្ដេចការយល់ច្បាស់អំពីអ្វីបើជនណាម្នាក់កំពុងដើរហើយនិយាយថាការយល់ច្បាស់អំពីការដើរនោះគេមានការយល់ច្បាស់អំពីការដើរតែម្យ៉ាងនឹងគឺជាសតិដឹងគ្មានអ្វីតាក់ទងនឹងសម្បជានោទេព្រះអង្គបានសម្ដែងថាសម្បជានោពាក្យថាសម្បជានោមានន័យថាសម្មាបញ្ញេនជានិតិប្រកបដោយបញ្ញាញាណបញ្ញាត្រឹមត្រូវបញ្ញាល្អឥតខ្ចោះតើគេយល់ថានឹងជាអ្វីបញ្ញាញាណគឺគ្មានអ្វីក្រៅពីច្បាប់ធម្មជាតិឡើយកើតរលត់កើតរលត់អនិច្ចំទុក្ខំអនត្តាណាមួយនៅក្នុងចំណោម3នេះយើងស្រាវជ្រាវក្នុងពុទ្ធវចនៈហើយឃើញថាតើព្រះពុទ្ធពន្យល់ពាក្យសម្បជញ្ញៈដូចម្ដេចសម្បជញ្ញៈគឺវេទិតាវេទនីឧបច្ចន្តិអ្នកពិនិត្យមើលវេទនីកើតឡើងអ្នកពិសោធន៍ឃើញវេទនីរលត់ទៅវិញនឹងហើយជាសម្បជញ្ញៈបើអ្នកភ្លេចវេទនាផ្លូវកាយហើយគ្រាន់តែមានសតិដឹងថាកំពុងដើរកំពុងបរិភោគនោះវាមិនមែនជាសម្បជញ្ញៈទេវាល្អសម្រាប់ការចាប់ផ្ដើមនៅមតយសាលាដោយដែលខ្ញុំបាននិយាយរួចមកហើយបើអ្នកណាម្នាក់និយាយថារមាស់រមាស់ហើយមិនដឹងថារមាស់នេះមិនទៀងព្រមទាំងមិនយល់ថានេះជាអនិច្ចាផងនោះគេចាប់ផ្ដើមយ៉ាងនេះក៏បានដែរប៉ុន្តែនៅទីបំផុតការនេះត្រូវតែនាំគេទៅដល់ដំណាក់មួយដែលគេយល់ថារមាស់នេះជាអនិច្ចាមើលចុះរមាស់នេះកំពុងតែកើតឡើងវាកំពុងតែរលត់ទៅវិញនឹងហើយជាសម្បជានោបើគ្មានសម្បជញ្ញៈទេនោះមានការលំបាកច្រើនហើយដោយពាក្យសតិបរិមុខังគេបានប្រែថារក្សាស្មារតីនៅខាងមុខមានការច្របូកច្របល់ច្រើនណាស់បានកើតឡើងដោយមកពីរឿងនឹងរក្សាស្មារតីនៅខាងមុខដោយនេះគេអង្គុយហើយគេនឹកស្រមៃស្មារតីខ្ញុំនៅខាងមុខនៅទីណាមួយខាងក្រៅកាយបីដូចជាមានអ្នកណាម្នាក់ដែលសម្លឹងមើលកាយនេះពីខាងក្រៅមកបច្ច័យកទេសទាំងមូលត្រូវបានបាត់បង់ព្រះពុទ្ធចង់ឲ្យអ្នកពិនិត្យមើលការពិតនៅក្នុងកាយកាយេកាយានុបស្សីវេទនាសុវេទនានុបស្សីអ្នកត្រូវតែពិនិត្យឃើញវេទនាក្នុងវេទនាអ្នកត្រូវតែពិសោធន៍ឃើញកាយក្នុងកាយមិនមែនក្រៅកាយទេដូច្នេះការបកស្រាយពាក្យទាំងឡាយដោយមនុស្សផ្សេងផ្សេងវាខុសគ្នាកិច្ចការដែលយើងធ្វើគឺសំអាងទៅលើពុទ្ធវចនៈបើមានភាពផ្លែកគ្នារវាងការពិសោធន៍របស់យើងនិងការយល់របស់ប្រពៃណីផ្សេងផ្សេងទៀតបើមានភាពផ្លែកគ្នាជាមួយនឹងអត្ថកថានោះយើងនឹងទៅរកពុទ្ធវចនៈហើយរកមើលចម្លើយមួយនៅក្នុងនោះហេតុនេះហើយទើបយើងបានបង្កើតវិជាឋានស្រាវជ្រាវវិបស្សនាពិនិត្យមើលពុទ្ធវចនៈទាំងអស់ដោយប្រើកុំព្យូទ័របច្ចេកទេសសម័យថ្មីឡារកមើលកន្លែងដែលមានប្រើពាក្យពិសេសមួយ
កុំព្យូទ័រប្រាប់យើងថាមាននៅទីនេះនៅទីនោះកំពីអក្សរសាស្ត្រមួយធំសម្បើមណាស់ចំនួន40ឬ50ក្បាលមួយក្បាលមួយក្បាលមាន300ឬ400ទំព័រជាជំនួយការអានពីដើមដល់ចប់ហើយនឹកឃើញកន្លែងដែលមានប្រើពាក្យវេទនាឥឡូវនេះកុំព្យូទ័រជួយយើងយើងមើលឲ្យចប់ផ្នែកពិសេសមួយហើយយើងឃើញរបៀបដែលព្រះពុទ្ធបានប្រើពាក្យវេទនានៅទីនោះឃើញរបៀបដែលព្រះពុទ្ធបានប្រើពាក្យសម្បជាណូនៅទីនោះដូច្នេះភាពប្លែកគ្នាលេចចេញមកវាលេចចេញមកយើងមិនអាចធ្វើអ្វីកើតទេប៉ុន្តែយើងមិនចចេះយើងមិនថាអេទីសច្ចំអ្វីៗដែលខ្ញុំថាជាការពិតហើយគ្មានអ្វីទៀតឡើយគ្មានការប្រកាន់ខ្ជាប់ចំពោះរឿងនេះទេអ្វីៗដែលខ្ញុំពិសោធន៍ឃើញអ្វីៗដែលខ្ញុំយល់អំពីពុទ្ធវចនៈផ្ទាល់និងហើយដែលខ្ញុំកំពុងតែនិយាយពីព្រោះខ្សែស្រឡាយគ្រូអាចារ្យទាំងឡាយដែលខ្ញុំបានទទួលចំណេះនេះមកបានមានប្រសាសន៍ថាដូចគ្នានេះដែរក្នុងចំណោមគ្រូអាចារ្យទាំងនោះមានអ្នកដែលបានទៅដល់ឋានៈយ៉ាងខ្ពស់ខ្ពស់ហើយខ្ញុំបានឃើញថាលោកទាំងនោះបានយល់តាមរបៀបដូចគ្នាដោយការពិសោធន៍របស់លោក Goenka ខ្ញុំក៏យល់តាមរបៀបដូចគ្នាដោយការពិសោធន៍មនុស្សរាប់ពាន់អ្នកទូទៅក្នុងសកលលោកក៏ពិសោធន៍ឃើញដូចគ្នាដោយការពិសោធន៍ផ្ទាល់របស់គេដែរដូច្នេះយើងយកចិត្តទុកដាក់ថាអ្វីៗដែលយើងកំពុងតែបង្រៀនត្រឹមត្រូវតាមរបៀបរបស់ព្រះពុទ្ធបើអ្នកសង្ស័យខ្ញុំទូន្មានឲ្យអ្នកបដិបត្តិគឺមានតែការបដិបត្តិនេះទេដែលនឹងអាចបំបាត់ការសង្ស័យបានគ្មានអ្វីក្រៅពីនេះឡើយបើបច្ចេកទេសនេះមិនសមរម្យដល់ចិត្តអ្នកទេមិនស្របតាមវិចារណញ្ញាណរបស់អ្នកទេចូលចោលវាទៅចោះចូលធ្វើការជាមួយអ្វីផ្សេងទៀតប៉ុន្តែចូលធ្វើការជាមួយវាដើម្បីឆ្ពោះទៅកាន់គោលដៅទីបំផុតចូលគុំចេះតែបន្តលាយឡំគ្នាបន្តរត់ចុះរត់ឡើងពីទីនេះទៅទីនោះបើអ្នកឃើញថាបច្ចេកទេសនេះជាបច្ចេកទេសមួយដែលផ្ដល់លទ្ធផលចំពោះអ្នកចូលធ្វើការជាមួយវាហើយចូលទៅក្នុងឲ្យកាន់តែជ្រៅទៅជ្រៅទៅនោះសំណួរទាំងអស់នឹងត្រូវបានទទួលចម្លើយក្នុងជីវិតអ្នកចម្រើនកម្មដ្ឋានល្អដោយបានចេះភាសាបាលីបន្តិចបន្តួចនឹងមានពេលណាមួយប្រែទៅជាច្បាស់លាស់ណាស់កាលណាគេចាប់អានពុទ្ធវចនៈបីដូចជាព្រះពុទ្ធកំពុងតែសំដែងរឿងនឹងចំពោះគេព្រះពុទ្ធកំពុងតែណែនាំខ្ញុំឲ្យធ្វើការយ៉ាងនេះមិនមែនយ៉ាងនោះទេគួរធ្វើការយ៉ាងដូចនេះវានឹងប្រែទៅជាច្បាស់លាស់ណាស់ពុទ្ធវចនៈទាំងអស់នឹងប្រែទៅជាច្បាស់លាស់ណាស់វានឹងប្រែទៅជាច្បាស់លាស់បានតែកាលណាដោយសារការពិសោធន៍ប៉ុណ្ណោះប៉ុន្តែមិនមែនដោយសារការឆ្លោះប្រកែកគ្នាទេការជជែកដេញដោលគ្នាការត្រិះរិះតាមប្រាជ្ញាមិនចាំបាច់ទេការយល់តាមប្រាជ្ញាត្រូវតែមានប៉ុន្តែនៅពេលជាមួយគ្នានេះការពិសោធន៍របស់អ្នកសំខាន់ជាងអ្នកបានចូលរួមក្នុងធម្មសិក្សាមួយដូចជាធម្មសិក្សាសតិប្បដ្ឋាននេះមិនគ្រាន់តែដើម្បីស្ដាប់ពុទ្ធវចនៈនិងការបកស្រាយដោយគ្រូអាចារ្យពិសេសណាម្នាក់ប៉ុណ្ណោះទេប៉ុន្តែដើម្បីពិសោធន៍មើលវាឥឡូវនេះអ្នកបានចាប់ពិសោធន៍ឃើញវាហើយអ្នកបានចូលរួមក្នុងធម្មសិក្សា3ដងឬលើសពី3ដងរួចហើយទើបអ្នកបានចូលរួមក្នុងធម្មសិក្សាសតិប្បដ្ឋាននេះចូលចេះតែបន្តចូលឲ្យកាន់តែជ្រៅទៅថែមទៀតដើម្បីឲ្យការព្រៀនប្រដៅរបស់ព្រះពុទ្ធប្រែទៅជាច្បាស់លាស់ច្បាប់ធម្មជាតិប្រែទៅជាច្បាស់លាស់ចំពោះអ្នកនៅថ្នាក់ការពិសោធន៍ដើម្បីរំដោះខ្លួនអ្នកផ្ទាល់ចេញពីសង្ខារទាំងអស់នេះដើម្បីឲ្យអ្នកចាប់ពិសោធន៍ឃើញការរួចរដោះពិតប្រាកដនៅក្នុងខ្លួនហើយនៅទីបំផុតបានសម្រេចគោលដៅនៃការរួចរដោះពេញបរិបូរណ៍បានសម្រេចព្រះនិព្វានពេញបរិបូរណ៍
អ្នកទាំងអស់គ្នាបានចាប់ដើរលើមេគីជំហានលើមេគីត្រូវឆ្ពោះទៅរកទិសត្រូវថ្មីបើមេគីនៅវែងអណាចយ៉ាងណាក៏ដោយក៏វាមិនអីទេទោះបីមេគីវែងយ៉ាងណាក៏ដោយក៏វាចាប់ផ្ដើមពីជំហានទី1ដែរអ្នកបានឈានជំហានទី1អ្នកឈានជំហានទី2រួចហើយមួយជំហានម្ដងមួយជំហានម្ដងអ្នកនឹងទៅដល់គោលដៅទីបំផុតសូមឲ្យអ្នកទាំងអស់គ្នាបានចាប់ដើរនៅលើមេគីនៃការរួចរដោះហើយឲ្យបានទៅដល់គោលដៅទីបំផុតសូមឲ្យអ្នកទាំងអស់គ្នាបានក្រេបជញ្ជក់នៅសុភមង្គលពិតប្រាកដសន្តិភាពពិតប្រាកដសុខដុមរមនាពិតប្រាកដ